អស់សង្ឃឹមពេលជួបបញ្ហាច្រើនពេកក្នុងជីវិតធ្វើឲ្យអ្នកខ្លះអស់កម្លាំងចិត្តនិងបន្តដំណើរទៅមុខទៀតជីវិតបែរជាស្វិតស្រពូនក្រៀមក្រោះអស់នៃគ្មានតម្លៃរហូតអ្នកខ្លះហ៊ានបោះបង់ជីវិតខ្លួនឯងចោលទៀតផងអ្នកអស់សង្ឃឹមភាកច្រើនឲ្យតម្លៃជីវិតខ្លួនឯងស្មើនឹងអ្វីដែលបានកើតឡើងរួចហើយហើយដកតម្លៃជីវិតបច្ចុប្បន្ននិងជីវិតអនាគតចេញគេបានដាក់ច្រវាក់ខ្នោះគ្នាខ្លួនឯងឲ្យនៅក្នុងគុកអតីតកាលតែបើគេគ្រាន់តែចាក់ចេញពីគុកអតីតកាលបន្តិចគេនឹងឃើញពន្លឺស្វាងស្វៃនៃបច្ចុប្បន្ននិងអនាគតមិនខានជីវិតអតីតកាលបានស្លាប់បាត់ទៅហើយគ្មានតម្លៃអ្វីទៅដេកស្ដាយស្រណោះឡើយតែអ្នកអាចយកវាជាបទពិសោធន៍បានហើយក៏គ្មានអ្វីត្រូវព្រួយបារម្ភពេកពីជីវិតអនាគតដែរតែអ្នកត្រូវរស់នៅដោយក្តីសង្ឃឹមញញឹមព្យាយាមបំពេញការងារឲ្យអស់ពីលទ្ធភាពពេលបច្ចុប្បន្នចំណែកអនាគតគ្រាន់តែជាលទ្ធផលនៃការប្រឹងប្រែងរបស់អ្នកពីមុនមកនឹងថ្ងៃនេះប៉ុណ្ណោះបើអ្នកនៅតែបន្តក្រៀមក្រំទៀតបច្ចុប្បន្នក៏ក្រៀមក្រំអនាគតក៏រឹតតែក្រៀមក្រំទោះបីរស់នៅបានមួយថ្ងៃទៀតក៏ត្រូវរស់ដោយក្តីសង្ឃឹមដោយភាពស្រស់ស្រាយដោយទឹកចិត្តល្អដោយគុណធម៌ដែរសូមកុំស្លាប់មុនពេលអស់ជីវិតឡើយស្វែងយល់ពីសេចក្តីទុក្ខទុក្ខផ្លូវកាយជៀសមិនបានទេតែទុក្ខផ្លូវចិត្តអាចជៀសបានខ្លះបើអ្នកបានស្វែងយល់ពីវាឲ្យបានច្បាស់មូលហេតុចម្បងនៃសេចក្តីទុក្ខផ្លូវចិត្តគឺការជាប់ជំពាក់ហួងហែងខ្លាំងឧទាហរណ៍ថាបើអ្នកស្រឡាញ់សង្សារស្រឡាញ់កូនស្រឡាញ់ប្រពន្ធខ្លាំងពេលអ្នកបាត់បង់អ្នកពិតជាមានទុក្ខខ្លាំងណាស់សេចក្តីស្រឡាញ់បិទថានាំឲ្យអ្នកសប្បាយមែនតែវាមិនទៀងទាត់ទេវាអាចផ្លាស់ប្ដូរប្រែប្រួលពេលណាក៏បានហើយវានាំឲ្យមានទុក្ខក្នុងចិត្តច្រើនណាស់ពេលមិនបានដូចចិត្តឬពេលអ្នកព្រាត់ប្រាសពីវាទៅបើចង់សុខគុំសើជាប់ជំពាក់ខ្លាំងពេកហើយបើមានចំណងរួចហើយត្រូវចេះត្រៀមកាយត្រៀមចិត្តថារបស់ទាំងនោះមិនទៀងទាត់ទេអាចប្រែប្រួលពេលណាក៏បានអ្នកអាចស្លាប់ចោលកូនឬកូនស្លាប់ចោលអ្នកឬគេឈប់ស្រឡាញ់អ្នកខាត់មិនបានទេហើយបើមិនបានត្រៀមទេពេលបាត់បង់អ្នកពិតជាមានទុក្ខខ្លាំងមិនខានមនុស្សមិនចេះខុសអ្នកខ្លះត្រូវរហូតខុសក៏ត្រូវត្រូវក៏ត្រូវខ្លាចខ្លួនឯងអន់ខុសហើយខំនិយាយបន្លែបន្លប់យកត្រូវតែខ្លួនឯងពេលធ្វើខុសអន់មួយបិទបាំងកំហុសអន់មួយទៀតហើយបើខំនិយាយបន្លែបន្លប់យកត្រូវអន់ថែមមួយទៀតមនុស្សប្រភេទនេះคล้ายជាមនុស្សអន់អាជីពអ្នកណាដែលថាមិនចេះខុសហើយគ្មានអីធ្ងន់ធ្ងរគ្រាន់តែសុំទោសគេហើយប្រឹងកែកំហុសនោះឡើងវិញទេប្រពុតហៅមនុស្សប្រភេទនេះថាជាបណ្ឌិតទៀតផងព្រោះអាចអភិវឌ្ឍខ្លួនឯងឲ្យបានខ្ពង់ខ្ពស់ជាងមុនបើមុខអ្នកប្រឡាក់ធ្យូង
hai miền kì bắp miền ấy trừ bất cài tì hai trừ ô cun kì phong giang nam mình cả chế tật tù cùng hô hai cài bài cùng hô chìa miệng kia chú tử rô kà rì châm rán khăn hông chì vượt đôi bật chắn chạy chánh bì bộ bộ đôi chân hô ai cua chọn chạm thà mà nụ uột chả ơn chìa mà nụ on khlang. Chị bá rụt chân này bê khuyên kì bàn chụp cháy tùm luộp ổ ổ xa tô kì tư bòm chân này anh ấy chân này anh tứ miên bàn ấy mực dương phòng bàn tại cái đại cái hai chân đất bây giờ hỡi bà kì đắng kì sọc tiệt kì prăng kì chê kì miên bồn tướp kì bàn bà dương ớt dương prăng tới mình men trăm tới trời o tê tái tùm lốp tới nì dây lược thực chất bê kì thứ bàn là o chất nẹ có thực chết bồn có bán mất tập hiệp có là o tái ba kì bàn đòi tụi chả rật dương cua sừng quê dàn đặt thà kì bàn sang ba bà cam ngày nào muối kê nâng tự tù phò cảm đồ huynh mặt khàn dương mình trời ôi cho mùi kê tê hói của khu mên ấy trời chân này anh đài tại của nật huynh bị bá chật chật bị bá chật smok smán chrán rù chật mên mê rục chrán rục khăn, rục sọp, rục chân nén, rục sbai, rục phây, rục prui, rục kịch tràn, rục sòng sài tràn, rục bạc cắn huông hành khăng, rục lùng ngung chết đào. Bởi trong cùng ai bị bạ chất, tôi đã riêng phía ba rục thằng lúc, mình tích bạc đo, mình tích bạc đo. Tùm lộp nhẹ nhâm rô riêng tùm lộp đó lên khuôn nẹ bìa tay tạ cao cùng sạch đai cùng phây chụp rương ná đó rương nâng tử hỏi miên khăn tay ọt thôn chế ọt ao dục dùl đó sẽ cả đây sẽ lành đó sóc sạch tầng o mình chôn cùng đùm cùng cuốn lại riêng trey o bê khơi chỉ chụp chay hỏi mình bật can huông hai tê tê chỉ vật nấy miền chúp miền prốt miền lo miền nọc rắc chỉ rướng thọ mà đà bà thua được cho nên bán chặt nẹ mình sợ bị bạ lại quân luốt lương cầm hằng cầm hắng ban đốt bầm phai sẽ cái đây sóc non chặt nét đồng bồn kề muốn nâng riêng đáo đào nẹ đợt tầy khăn càng tầy chán tục càng tầy khăn hỡi ba phụ cài cùng tiết đau càng tầy ngùm dù dù tớ chặt nét nâng khái chịp nồng phường đau cả hái chịp bật chạm tùm lốp đó sẽ cái đây sẽ lánh đó luôn ai rươi rươi thả à hắng sốc khi tao hào mỹ nứt tục hào xô mọi cái nhóm bàn sốc rụi phật bị tục xô mọi cái nhóm bàn sốc rụi phật bị tục nứt bị đi rươi rươi về môn chỗ kênh về cào bị kênh rứ về ná miền về từng nề nhẹ nhâm đo sẽ đây sẽ lành ở khuôn ai hai riêng khăn tay, riêng ọt thun, riêng ọt aon, riêng phlịch khá tư. Cũng chối chất spi phương dù bê đài nà. Bê nà khắng, nực đò bịa thà, xô mọi khả nhầm bản sốc, rụi phót bị tục,
សូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអ្នកនឹងបានត្រជាក់បន្តិចហើយធ្វើយ៉ាងនេះឲ្យបានរឿយរឿយចិត្តអ្នកនឹងបានត្រជាក់ច្រើនមិនខានហើយអ្នកអាចផ្សាយសេចក្តីស្រឡាញ់នោះដល់សពសត្វទាំងអស់ថាសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខមេត្តាជាទឹកអមរិតអាចរំលត់ភ្លើងកំហឹងក្នុងចិត្តអ្នកបានរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនអ្នកនិងសពសត្វទាំងអស់ជុំវិញខ្លួនអ្នកជីវិតខ្ញុំជួបបញ្ហាច្រើនម្ល៉េះអ្នកណាក៏មានបញ្ហាដែរតែច្រើនតាមកម្មរបស់ខ្លួននិងតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនបើបាបចាស់ច្រើនថែមទាំងមិនបានអប់រំចិត្តទៀតទុកជន់លើទុកមិនខានបើអ្នកជួបរឿងទុកសោកច្រើនហើយត្អូញត្អែប្រាប់គេតើបានប្រយោជន៍អ្វីបើគេស្រឡាញ់អ្នកគេបានត្រឹមអាណិតឬជួយអ្នកបានតិចតួចហើយបើគេស្អប់អ្នកវិញគេនឹងសើចចំអកឲ្យអ្នកថែមិនខានកុំទន់ជ្រាយពេកអីជីវិតមានបញ្ហាចឹងឯងបើជួបដោះស្រាយទៅហើយបើដោះបានប៉ុណ្ណាក៏ព្រមតាមសមត្ថភាពប៉ុណ្ណឹងទៅកុំកើតទុកពេកពិបាកចិត្តទៅបានតែកើតទុកថែមបាបចាស់នាំឲ្យអ្នកជួបរឿងមិនល្អហើយភាពមួម៉ៅក្តៅក្រហាយនឹងរឿងនោះជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែកើតទុកថែមក្លាហានឡើងរឹងប៉ឹងឡើងងើបមុខឡើងក្រឡេកមើលឲ្យឆ្ងាយរឹងឈានទៅមុខទៀតបន្តដំណើររហូតដល់ថ្ងៃបញ្ចប់ច្រណែនចិត្តនៅល្ងងច្រើនជួចចិត្តដើរច្រណែនគេខ្លាចគេល្អជាងខ្លួនជាមនុស្សចិត្តចង្អៀតជាមនុស្សសន្សំទុកដាក់ខ្លួនអ្នកខ្លះមិនត្រឹមតែច្រណែនទេថែមទាំងដើរនិយាយដើមនិយាយអាក្រក់ពីអ្នកដទៃទៀតផងបាបជន់លើបាបបាបរឿងច្រណែនគេផងបាបរឿងនិយាយដើមគេផងដៅក៏ហើយចិត្តខ្លួនឯងផងហើយបើគេដឹងគេស្អប់យើងទៀតតាមពិតទៅគេមានបុណ្យគេប្រឹងទើបគេបានសម្រេចជោគជ័យទំលាប់រីករាយនឹងភាពជោគជ័យរបស់គេទៅសប្បាយចិត្តអបអរសាទរពេលឃើញគេបានចម្រុងចម្រើនគេក៏សប្បាយអ្នកក៏រីករាយអ្នកបានបុណ្យផងបានមិត្តភាពផងតែបើគេបានដោយទុច្ចរិតយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនគេដែរតែយើងគួរឲ្យអាណិតគួរឲ្យសង្វេគថាគេបានសាងបាបកម្មច្រើនថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានចិត្តមិនស្ងប់គិតច្រើនព្រួយបារម្ភច្រើនស្មុគស្មាញច្រើនធ្វើឲ្យចិត្តមិនស្ងប់អ្នកក៏មិនសូវបានសុខដែរហើយបើអ្នកបណ្ដេតបណ្ដោយឲ្យចិត្តរវើរវាយកាន់តែច្រើនអ្នកក៏មានទុកកាន់តែខ្លាំងដែររៀនប្រមូលរឿងល្អល្អទុកក្នុងខួរក្បាលអ្នកកុំសូវមើលរឿងក្តៅក្រហាយច្រើនពេកព្រោះវាធ្វើឲ្យចិត្តអ្នកក្តៅក្រហាយដែរហើយរឿងណាហួសទៅហើយឲ្យវាហួសទៅចុះកុំស្ដាយអីហើយក៏កុំសូវព្រួយបារម្ភចំពោះរឿងដែលមិនទាន់កើតឡើងពេកដែរព្រោះបើព្រួយពេកទៅ
វាបានតែបំផ្លាញសេចក្តីសុខក្នុងបច្ចុប្បន្នអស់រលីងជួបរឿងណាប្រឹងដោះរឿងនឹងទៅប្រឹងឲ្យអស់ពីលទ្ធភាពហើយរោមតាមសមត្ថភាពដែលយើងធ្វើបានទម្លាប់ហាត់ចិត្តកុំឲ្យខឹងកុំឲ្យច្នែនកុំឲ្យជាប់ជំពាក់ហួងហែងខ្លាំងពេកអីម្យ៉ាងទៀតកុំផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅច្រើនពេករៀនផ្ដល់សេចក្តីស្រឡាញ់មានមេត្តាករុណារៀនរីករាយស្រស់ស្រាយរៀនទទួលស្គាល់ការពិតនៃជីវិតចិត្តអ្នកនឹងបានស្ងប់ច្រើនគេឈ្នានេះខ្ញុំខំធ្វើល្អណាស់តែនៅតែមានគេចំណែននិន្ទាខ្ញុំនិយាយអាក្រក់ពីខ្ញុំឬដងដាក់ខ្ញុំបង្ខូចខ្ញុំរហូតបើអ្នកប្រឹងប្រែងធ្វើល្អអ្នកជាមនុស្សល្អហើយហើយបើគេច្រណែននិន្ទាអ្នកគេជាមនុស្សអាក្រក់មិនពាក់ព័ន្ធគ្នាទេតែបើអ្នកមួម៉ៅនឹងគេអ្នកក៏ក្លាយជាមនុស្សអាក្រក់មួយនឹងគេដែរបើគេហុចភ្លើងឲ្យអ្នកទទួលឬមិនទទួលជាសិទ្ធិរបស់អ្នកបើអ្នកចង់ក្តៅទទួលយករឿងនឹងមកដាក់ក្នុងគូក្បាលទៅក្តៅក៏ហាយហើយតែបើអ្នកមិនចង់ក្តៅទេកុំយកភ្លើងនឹងអីកុំទុកដាក់ក្នុងគូក្បាលអ្នកអីឲ្យគេយកទៅវិញចុះឬក៏ឲ្យវារស័តបាត់ពីគូក្បាលអ្នកទៅអ្នកនឹងមិនសូវលំបាកទេគេឌឺដងចង់ឲ្យអ្នកក្តៅបើអ្នកក្តៅតាមគេមែនមានន័យថាអ្នកធ្វើតម្រូវចិត្តសត្រូវរបស់អ្នកហើយគេមានឥទ្ធិពលលើជីវិតអ្នកហើយកុំបណ្តោយឲ្យអ្នកដតីមកកំណត់សុខទុក្ខក្នុងចិត្តអ្នកឡើយគិតច្រើនចិត្តមានតួនាទីសម្រាប់គិតតែបើគិតរញ៉េរញ៉ៃពេកវានាំទុក្ខមកដាក់ខ្លួនវិញមិនខានបើរឿងណាហួសទៅហើយឲ្យវាហួសទៅចោះកុំស្ដាយអីស្ដាយទៅមានបានអីមកវិញផងបានតែក្តៅក្តាយអត់ប្រយោជន៍ខ្មោចកប់ហើយកុំគោះមើលហិតអីស្អុយណាស់តែបើរឿងណាល្អល្អរឿងណានាំឲ្យរីករាយរឿងបុណ្យកុសលនឹកឲ្យច្រើនចោះក៏មិនអីដែរហើយកុំព្រួយបារម្ភពេកអីជួបរឿងណាដោះរឿងនឹងទៅព្រួយពេកទៅគ្មានបានអីមកផងបានតែលំបាកខ្លួនឥតប្រយោជន៍ប្រឹងប្រែងថ្ងៃនេះឲ្យអស់ពីចិត្តពីថ្លើមសង្ឃឹមថាថ្ងៃស្អែកនឹងបានល្អតែបើមិនបានល្អទេក៏កុំមួម៉ៅអីដោះស្រាយទៅជីវិតគឺចឹងឯងមានអ្នកណាដឹងមុនទេកុំស្មុកពេកអីស្មុកពេកទៅប្រយ័ត្នស្លាប់មុនអាយុខ្លាចបាត់ស្រមោលបើក្មេងយំព្រោះខ្លាចបាត់ស្រមោលគេហៅថាក្មេងល្ងង់ហើយបើយើងយំព្រោះខ្លាចព្រាត់ឬយំពេលព្រាត់ប្រាស់ក៏គេហៅថាជាមនុស្សល្ងង់ដែរព្រោះគ្មានការជួបណាដែលមិនព្រាត់នោះទេអ្នកអាចទៅមុនកូនឬកូនទៅមុនអ្នកឬគេទៅចោលអ្នកក៏ថាបានមើលមិនឃើញទេហើយខាត់មិនបានឡើយទោះបីអ្នកយំទឹកភ្នែកខ្លាយជាទឹកទន្លេក៏ដោយក៏នៅតែព្រាត់ថ្ងៃណាមួយមិនខានមិនមែនមិនឲ្យស្រឡាញ់មិនឲ្យថែរក្សាទេប្រឹងប្រែងរក្សាគ្នាដោយទឹកចិត្តមេត្តាចុះតែកុំភ្លេចថាអ្វីៗមិនទៀងទាត់ទេអាចប្រែប្រួលទៅវិញពេលណាក៏បានបើអ្នកហ៊ានជួបអ្នកក៏ត្រូវតែហ៊ានព្រាត់ដែរត្រូវត្រៀមស្មារតីរៀនទទួលយកទាំងពីរទាំងជួបទាំងព្រាត់
ដែលអាចកើតឡើងពេលណាមួយក៏បានហើយរៀនកាត់បន្ថយការប្រកាន់ហួងហែងខ្លាំងរៀនទទួលស្គាល់ការពិតបើមិនបានត្រៀមខ្លួនទេពេលប្រត់ទៅអ្នកនឹងរងទុក្ខខ្លាំងមិនខានអ្នកមិនអាចឈរហាលថ្ងៃដើម្បីឃើញស្រមោលរហូតបានទេអ្នកមិនអាចជួបរហូតបានទេខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿងមួយរយហើយដេកកើតទុកបដោយយូរយូរទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងង់ទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាមានអ្នកណាជិះរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចគួរក្បាលអស់ហើយហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីៗត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុកក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសពនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូច្នេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតប្រៀបធៀបធ្វើអីខ្សែជីវិតមនុស្សម្នាក់ម្នាក់នៅលើផែនដីនេះមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីគេជួបរឿងគេយើងជួបរឿងជារឿងបើជួបរឿងណាប្រឹងដោះរឿងនឹងទៅហើយដោះបានប៉ុណ្ណាសบายចិត្តនឹងប៉ុណ្ណឹងទៅក៏មួម៉ៅអីមានបានអីផងបានទៅកើតទុកបន្ថែមប៉ុណ្ណោះតែអ្នកអាចរៀនសូត្រពីគេបានខ្លះដែរអ្វីអ្វីមិនចេះតែបានតាមចិត្តយើងចង់ទេមិនដឹងថាសាងកម្មអីពីមុនមកទើបជួបរឿងមិនល្អច្រើនបែបនេះទ្រាំទៅហើយប្រឹងសាងល្អពីថ្ងៃនេះតទៅកុំអស់សង្ឃឹមកុំស្ដីបន្ទោសថាអំពើល្អមិនឲ្យផលឡើយបើអ្នកព្រោះស្រូវថ្ងៃនេះអ្នកមិនអាចទៅជ្រុលថ្ងៃស្អែកបានទេកំហឹងពេលអ្នកខាងមួយនាទីអ្នកបានបាត់បង់សេចក្តីសុខអស់60វិនាទីកំហឹងបានបិទផ្លាយសេចក្តីសុខក្នុងចិត្តអ្នកមុនដំបូងគេមុននឹងរៀបដាល់ដល់អ្នកដទៃសាមញ្ញជនយើងគ្រប់គ្នាតែមានកំហឹងតែកំខឹងយូរពេកខឹងមួយផ្លែតបានហើយទូចភ្លេចទៅកុំគុំទុកអីព្រោះបើគុំទៅដើរទៅខ្លួនឯងជួនកាលគេមិនទាំងដឹងខ្លួនផងរៀនខន្តីខ្លះទៅអ្វីអ្វីមិនចេះតែបានតាមចង់ទេកុំមួម៉ៅក្បៅក្រហាយពេកអីមានបានអីមកផងបានតែកើតទុកថែងរៀនអត់ឱនយុគយល់ខ្លះទៅមានអ្នកណាចង់ខុសចង់អាក្រក់ទេបញ្ញាពញ្ញុលគឺទៅបានគឺធ្វើតាមជាការល្អតែបើគេមិនធ្វើតាមទេក៏មិនដឹងធ្វើម៉េចហើយបើក្តៅក្រហាយទៅក៏បានត្រឹមតែកើតទុកទៅទេហើយបាបទៀតប្រឹងណែនាំឲ្យអស់ពីលទ្ធភាពទៅ
hơi sắp bài chất nâng ở vấy để dưỡng ai thừa bàn tớ mình sẽ khá tục nè ai mà cả rụ kỳ ba tái mình ai mà cả chất kỳ bàn tê sát lô bộ bực tự tam cả mở bọc luôn cùng hăng một lét cùng học mùi chứ vật cùng dốc cùng hăng chì mẹ chắc không cả sắp bài chất rồi tôi chì mẹ chắc cùng hăng quên. Hiến tôi tua cho cả tật. Chỉ vật đẹp ná có miền bành hà đài. Về các chủ rừng lõ, về các chủ rừng mình lõ. Chỉ rừng thỏa mặt đà này chỉ vật. Miền đẹp ná ai chỉ hủy tê. Bởi chủ rừng lõ, tôi tua cho tờ. Tái cũng ó, cũng uốn bê. Rùa vầy vầy mình tiền tòa tê. Hái bởi chủ rừng mình lõ vĩnh. Có công mua mai lúc bê cháy. Chỉ vật kinh chẳng ai. Vì khác bạn đổi chất, vì khác mình bạn đổi chất thì trời hiền bởi cho một đọc sài trong phút bánh hà tương lai. Cũng phây, cũng tỏ sốt. Vì ấy, phây tới vừa ở rướng căn tới xe mốc xe mạnh là bởi rướng ai đọc sài bán, cũng bởi rõm vì ấy đọc sài tới. Tại bởi răng hơi nơi tệ đọc mình bán, cũng có miền ấy trời khai tốt bê đây. Rút bà mua mai tới đó ấy mình chênh là đài miên tại bằng cảm tục mình thay một tiết vào nó. Riêng từ tôi vô cả bất riêng bồm tam sẽ mặt tập hiệp đài nạ miên từ mình sẽ cả tục.